បាទជំរាបសួរពុកម៉ែបងប្អូនបាទថ្ងៃនេះមកកែងសាច់ជ្រូកជាមួយនឹងទ្រាប់ស្រួយយើងបាទដំបូងយើងត្រូវដាក់អាប្រេងសណ្ដែកសិនហើយក្តៅហើយយើងចឹងចាំដាក់គ្រឿងកែងបងប្អូនគ្រឿងកែងក៏អត់បានបុកខ្លួនឯងទេគឺទិញគេបងទិញគេមកគ្រឿងកែងទិញ1000ហ្នឹងមួយថងពាន់ថងពាន់ទិញដាក់ក្នុងទូសម្រាប់ទុកកែងទុកអីឥឡូវស្រួលណាមានគេលក់ស្រាប់ចឹងមិនបាច់ចាំបុកខ្លួនឯងបុកអីទេ ហើយបើបងប្អូនអាសាក៏បុកខ្លួនឯងទៅអាយើងកូរឲ្យឈ្ងុយសិនណាកូរឲ្យគ្រឿងកែងយើងឈ្ងុយហើយយើងក៏ដាក់ទឹកត្រៀមទឹកត្រៀមអីដាក់កុំឲ្យវាខ្លោចណាបើបងប្អូនចង់កែងស្ងួតក៏ដាក់ទឹកបន្តិចបានដែរតែខ្ញុំចូលចិត្តកែងទឹកយើងកែងឲ្យរៀងមានទឹកតិចយើងយកទៅញ៉ាំមួយបាយលាមួយបាយអឺឆ្ងាញ់ជាតិជាង តែយើងចង់កែងដូចថាកែងមួយចានកែងលក់អញ្ចឹងក៏មិនបាច់ដាក់ទឹកទេដាក់តែទឹកដាក់បន្តិចចុះណាកុំឲ្យវារៀងខ្លោចពេកហ៎បាទបន្ទាប់ពីយើងដាក់ទឹករួចហើយក៏ដាក់ទ្រាប់ស្រួយមុនព្រោះអីទ្រាប់ស្រួយវាមិនងាយឆ្អិនអញ្ចឹងណាចង់ដាក់ទ្រាប់ស្រួយមុនក៏បានចង់ដាក់អាសាច់ជ្រូកមុនក៏បានណាកែងសាច់ជ្រូកកែងត្រីអីបានទាំងអស់បងប្អូនសាច់ចិត្តយើង យើងចង់ហូបសាច់អីក៏កែងទៅមានច្រើនធ្វើច្រើនបែបតែនេះយើងធ្វើហូបខ្លួនឯងអញ្ចឹងស្រួលស្រួលអញ្ចឹងណាបងប្អូនណាមិនទាន់ចេះធ្វើហ្នឹងមើលវីដេអូហ្នឹងចេះហើយងាយទេបងប្អូនឲ្យតែយើងអាសាខ្លាចតែយើងខ្ជិលទេយើងខ្ជិលទិញគេហូបក៏វាអស់លុយច្រើនដែរអានោះខ្ញុំកែងហ្នឹងមួយខ្ទះសាច់ជ្រូក3ខាំហើយទ្រាប់1គីឡូគ្រឿងកែង 1000អស់មិនដល់10000ហ្នឹងបងប្អូនទ្រាប់ណាមួយទ្រាប់យើងដាំខ្លួនឯងទៀតហើយទិញតែសាច់ជ្រូកឲ្យគ្រឿងកែងទៀតហ្នឹងបើបងប្អូនអាសាទៀតទិញគ្រឿងកែងខ្លួនឯងអេធ្វើខ្លួនកែងខ្លួនឯងបាទនេះមានត្រីប្រឡាក់ជៀនត្រីសោះសោះហើយយើងយកប្រឡាក់អំបិលជៀនហើយហូបមួយកែងហ្នឹងត្រូវណាបងប្អូនត្រូវហ្មងត្រូវគ្នាណាស់បាទបន្ទាប់ពីរៀងពុះរៀង ទ្រាប់ឲ្យយើងរៀងឆ្អិនហើយយើងចាំចាក់អាសាច់ជ្រូកចូលពួកអីសាច់ជ្រូកយើងមកតែមួយផ្លែតឆ្អិនហើយងាយងាយទេបងប្អូនអើយគ្មានអីពិបាកទេអាចាក់សាច់ជ្រូក3ជាន់យើងហ្នឹងចូលខ្ញុំចូលចិត្តញ៉ាំសាច់ជ្រូក3ជាន់ព្រោះវាល្អជាខ្លាញ់ខ្លាញ់ល្អបងប្អូន យើងចាក់សាច់ជ្រូកចូលហើយក៏ចកត់ចកត់ឲ្យវាលិចទឹកហ្នឹងទៅមិនបាច់តន់គោក៏បានដែរចាំឲ្យសាច់ជ្រូកឆ្អិនចាំគោគោឆ្អិនហើយយើងថែមគ្រឿងថែមអីតាមតម្រូវការរបស់យើង គឺចប់ហើយហើយបាត់ហើយបងប្អូនងាយទេគ្មានអីបាក់ស្រួលជាងបកអាចេកណាំវ៉ាខ្ចីទៀតបើយើងយកអាចេកណាំវ៉ាខ្ចីមកបកយើងពិបាកជាងធ្វើម្ហូបហ្នឹងទៀតណា គ្មានអីពិបាកទេឲ្យតែយើងចូលចិត្តធ្វើយើងចង់ធ្វើធ្វើហូបដោយស្នាដៃខ្លួនឯងវាអនាម័យល្អបងប្អូនយើងលាងយើងអីឲ្យស្អាតយើងធ្វើរបស់យើងមកស្អាតលាងឲ្យស្អាតអញ្ចឹងវាអនាម័យអនាម័យល្អទៅអាជំងឺអត់សូវមានទេខ្លួនយើងអាយុយើងរៀងវែងទៀតហ្នឹងហើយបងប្អូនបើយើងមិនស្រឡាញ់ខ្លួនឯងទេគ្មានអាណាមកស្រឡាញ់យើងបានទេបងប្អូនមានលុយ អលុយបានរាប់លានរាប់កោតក៏យកទៅព្យាបាលខ្លួនស្រួលស្រួលអត់គ្រប់ទៀតហ៎ហើយយើងប្រមាថក្នុងជីវិតពេកហ្នឹងហើយការពារខ្លះបងប្អូនហើយក៏ពិនិត្យសុខភាពខ្លះមួយឆ្នាំពិនិត្យម្ដងក៏ល្អក៏គ្រាន់បើដែរគ្រាន់បើជាងយើងអត់ពិនិត្យសោះយើងទុកឲ្យវាឈឺហ្មងអាហ្នឹងអស់លុយច្រើនណាស្រួលស្រួលអត់មានលុយទៀតអត់មានលុយពិបាកទៀតបាទចុងបញ្ចប់យើងដែមគ្រឿងហើយ ឆ្ងាញ់ហើយយើងដាក់អាស្លឹកក្រូចសើចណាបងប្អូនជាចុងបញ្ចប់ដាក់ស្លឹកក្រូចសើចហើយប៉ុណ្នេះដួសឲ្យអ្នកម្ដាយមួយចានទៅប៉ុណ្ណឹងបានណាធ្វើមកផ្ទះហ្នឹងហូបបាន3ពេលបងប្អូនមួយថ្ងៃអស់មិនដល់10000ហ្នឹងបាទអរគុណជម្រាបលាបងប្អូន។